ណាអត់ណែកំឡឹងតាមីងមីងមានកូនកំមុំអញ្ចឹងនៅតែឡើងទៀតខ្ញុំហៅពីបីសាហើយអត់ព្រមចុះឲ្យគេមកដាក់ចិត្តខាងហ្នឹងមកហៅទៀតហៅថាចុះតអូណាតាគីមានកូនកំមុំកំឡឹងនៅតែក្នុង បុរសក្លាហានខុសរឿងម្នាក់បែកគំនិតធ្វើសកម្មភាពលួចឡើងសំងំលើផ្ទះគេដោយគ្មានការអនុញ្ញាតពីម្ចាស់ផ្ទះត្រូវបានកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺធ្វើការឃាត់ខ្លួនភ្លាមៗបន្ទាប់ពីមានការប្តឹងផ្ទាល់មាត់ដើម្បីសុំកិច្ចអន្តរាគមន៍ពីកម្លាំងអាវុធហត្ថតាមរយៈលេខទូរស័ព្ទអន្តរាគមន៍សង្គ្រោះបន្ទាន់ Hotline 1292ដោយអនុវត្តតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់របស់លោកឧត្តមសេនីយ៍ត្រីមេងស្រុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺបានធ្វើការបង្ក្រាបនិងឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធករណីលួចឡើងលើផ្ទះគេគ្មានការអនុញ្ញាតពីម្ចាស់ផ្ទះកាលពីវេលាម៉ោង14:50នាទីរសៀលថ្ងៃទី7ខែមិថុនាឆ្នាំ2026កន្លងមកនេះក្រុមការងារប្រចាំមណ្ឌលប្រតិបត្តិការ Hotline 1292 24ម៉ោងលើ24ម៉ោងនៃបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺបានទទួលការហៅចូលពីបងប្អូនប្រជាពលរដ្ឋម្នាក់បានរាយការណ៍និងប្តឹងសុំកិច្ចអន្តរាគមន៍ពីកម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺពាក់ព័ន្ធករណីមានជនសង្ស័យម្នាក់បានធ្វើសកម្មភាពលួចឡើងសំងំលើផ្ទះគេដោយគ្មានការអនុញ្ញាតពីម្ចាស់ផ្ទះស្ថិតនៅភូមិប្រាសាទឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបន្ទាប់ពីទទួលបាននូវព័ត៌មានអំពីហេតុការណ៍នេះភ្លាមកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថស្រុកភ្នំស្រួចបានចុះអន្តរាគមន៍ទៅដល់ទីតាំងកន្លែងកើតហេតុឃើញជាក់ស្ដែងជនសង្ស័យនោះកំពុងតែសំងំនៅលើផ្ទះគេពិតប្រាកដមែនហាក់បីដូចជាគ្មានរឿងអ្វីកើតឡើងទាល់តែសោះតាមការបញ្ជាក់រៀបរាប់ពីម្ចាស់ផ្ទះនៅចំពោះមុខសមត្ថកិច្ចថាគាត់បានព្យាយាមពន្យល់ប្រាប់ម្ដងហើយម្ដងទៀតធ្វើបែបនេះវាមិនសមទេរហូតដល់អ្នកជិតខាងមកជួយណែនាំទៀតក៏ជនសង្ស័យនៅតែមិនព្រមស្ដាប់ទាល់តែសោះបន្ទាប់ពីបានធ្វើការឃាត់ខ្លួនជនសង្ស័យភ្លាមកម្លាំងជំនាញកងរាជអាវុធហត្ថស្រុកភ្នំស្រួចបានបន្តបញ្ជូនមកកាន់ទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺដើម្បីបន្តនីតិវិធីជនសង្ស័យមានឈ្មោះនូសុផាភេទប្រុសអាយុ35ឆ្នាំមុខរបរកសិករមានទីលំនៅបច្ចុប្បន្នរស់នៅភូមិប្រាសាទឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺនិងដកហូតវត្ថុតាងបានរួមមានទូរស័ព្ទដៃចំនួន1គ្រឿងបច្ចុប្បន្នជនសង្ស័យខាងលើរួមនឹងវត្ថុតាងត្រូវបានកម្លាំងជំនាញមន្ទីរស្រាវជ្រាវនិងបង្ក្រាបបទល្មើសនៃបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធី។